លើគេនិយាយប្រាក់ខ្ញុំថាទៅកាស៊ីណូដល់មានគេស្រីរួមស្រាតរបស់អីមានទេណូប៉េហេ បាទអនុញ្ញាតសូមគ្រប់នឹងជម្រាបសួរបងប្អូនទូរទស្សនិកជនដែលនិយមនៅគាំទ្ររកការផ្សាយដល់ អញ្ចឹងគឺខ្ញុំធ្វើការផ្សាយជាបន្តសិនហើយបើសិនជាការឆាយឆែឬក៏ពាក់ព័ន្ធអ្វីកើតឡើងឬក៏ប្រព័ន្ធ បាទកាស៊ីណូគេលេងបៀអី ខ្ញុំមិនដឹងបងប្អូនយើងឥឡូវកាស៊ីណូគេលេងល្បែងប្រាប់គេលេងឲ្យ ត្រូវវល់ចាក់ផ្សាយផ្ទាល់នេះនៅខាងមុខកាស៊ីណូគេហៅជីវិនតែម្ដងគឺមានរូបវាផងរូបវារូបកត់លុកលាក់ផងហើយអក្សរនឹងអក្សរស្អីទេបងអក្សរចិនខ្ញុំមិនចេះអានទេក៏វិញក៏បានដូចតាមចាក់នេះអញ្ចឹងនឹងអត់ចេះអានទេនឹងហើយបើអក្សរខ្មែរនោះជីវិនខ្ញុំស្គាល់បាទស្គាល់មែននឹងគឺស្គាល់អក្សរជីអក្សរវីនៅវិនវល់អ៊ីវិនណូវិនណងតែជាពួកអក្សរចិនក៏វេបក៏វាមដូចក្តាមធាក់គ្នានេះខ្ញុំអានអត់ដាច់ទេសូមអភ័យទោសដល់បងប្អូនមិត្តចិនផងណា នៅធ្វើម៉េចខ្ញុំមិនចេះអក្សរចិនថាមកឡំពុតមើលភ្លើងគេស្អីវាមិនដែលមានការងារធ្វើឡំពុតមើលភ្លើងគេទេវិញបើនេះស្អីរបស់យើងដោយសារតែយើងទទួលព័ត៌មានបានអត់ច្បាស់ការទេហើយយើងផ្សាយក៏មិនច្បាស់ការអញ្ចឹងទៅវាចឹងត្រឡប់មក ដល់ពេលបងប្អូនទស្សនាមកកណោហ្នឹងមិនដឹងថាព័ត៌មានអីដែរសុំពេលខ្ញុំផ្សាយតែខ្លាញ់នឹងព័ត៌មានអីដែរមិនយកដល់ភ្លើងទៅ ហើយយើងឃើញដើរចូលទៅយើងឃើញមានបបបសម្បត្តិកិច្ចសម្លឹងមិនដាក់ភ្នែកទេហើយយើងផ្សាយថាសម្បត្តិកិច្ចកំពុងតែមើលផ្លូវស្រីស្អាតដើរចូលកាស៊ីណូហ្នឹងទៅឥឡុងយើងឃើញតែមានបបបសម្បត្តិកិច្ចកំពុងតែឆែកទូរស័ព្ទមើលកំខ្ញុំកំពុងតែឡាយនេះហើយឬក៏កំពុងតែមើលរឿងអីផ្សេងៗរឿងជប៉ុនរឿងចិនរឿងកាប់ដើរអីក៏យើងមិនដឹងដែរបងយើង